2 3 4ចង់លេងជាមួយបងតាស្រស់នោះល្អមានដឹងទេបាននិយាយពីរឿងរំគឺមានតែបងដែលលើកគេឬមួយក៏មានមេអូនមិនដឹងទេអូនចង់ចាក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 ់អូនចង់ចាក់ក្បាច់ជាមួយបងតែរំអូននៅឆ្កងកុំចង់មកលបងណាមានមេនៅលើទឹកដីនេះអ្នករំលេខមួយគឺបងទេតែចាំបងប្រាប់ស្នេហ៍គួររំឲ្យលុយណាមានមេក្បួនបងខុសគេមានតែបងទេជាអ្នកដឹងតោះRun! 1, 2, 3, 4!